ជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់គ្នាបាទចឹងយើងរីករាយជាមួយនឹងកញ្ញាស៊ីនយូប៊ីនទាំងអស់គ្នាដែលគាត់បានមានរំពឹងខ្ពស់សម្រាប់ឱកាសឈ្នះពានរង្វាន់ក្នុងឆ្នាំ2017នេះបាទចឹងយើងរីករាយទស្សនាសម្ដាប់ទាំងអស់គ្នាជាមួយនឹងតារាសម្ដែងដែលពិតជាសរសើរមែនទែនដែរតារាសម្ដែងនឹងជាអតីតហ្វេស៊ីបាទហ្វេស៊ីកញ្ញាស៊ីនយូប៊ីននិយាយថាក្តីសង្ឃឹមនៃការកាន់ពីនរបស់ខ្លួនពិតជាបានសម្រេចក្រោយប្រឡូកចូលសិល្បៈជាង3ឆ្នាំមកការអាងដូចនេះបន្ទាប់ពីកញ្ញាក្លាយទៅជាម្ចាស់ពានរង្វាន់តារាសម្ដែងស្រីឆ្នាំប្រចាំឆ្នាំ2017ក្នុងកម្មវិធីមហោស្រពភាពយន្តថ្នាក់ជាតិលើកទី5កាលពីថ្មីៗនេះបាទចឹងគាត់បានពានបាទសម្ដែងស្រីឆ្នាំផងដែរក្រោយទទួលបានពានតារាសម្ដែងវិក្កយនិងពោពេញទៅដោយបទពិសោធន៍សម្ដែងរូបនេះបានបង្ហាងក្តីសบายរីករាយជាខ្លាំងកញ្ញាបានបញ្ជាក់ថាការតស៊ូព្យាយាមរបស់ខ្លួនដើម្បីកាន់ពានរង្វាន់មួយក្នុងអាជីពសម្ដែងពិតជាមិនខកបំណងឡើយក្រោយសមិទ្ធផលដ៏ល្អមួយនេះបានកើតឡើងមកបាទជាងគាត់បានពានពិតជាបាទគាត់តស៊ូមិនអត់ប្រយោជន៍នោះទេទោះបីជាយល់ថាការប្រឹងប្រែងកន្លងមករបស់ខ្លួនពិតជាបានហុចផ្លែផ្កាបែបណាក្តីក៏ប៉ុន្តែកញ្ញាលើកឡើងថាក្តីស្រមៃនៃការកាន់ពានរបស់ខ្លួនអាចនឹងកើតមានឡើងក៏ព្រោះតែការផ្តល់ឱកាសពីសំណាក់រៀមច្បងរួមនឹងអ្នកផលិតករនានាផងដែរជាពិសេសដំបូមានល្អៗអ្នកពាក់ព័ន្ធនានាដែលជាហេតុធ្វើឲ្យកញ្ញាមានមុខលើកពានតារាស្រីឆ្នាំដូចនេះពានរង្វាន់ស្រីឆ្នាំប្រចាំឆ្នាំ2017ពីមហោស្រពភាពយន្តថ្នាក់ជាតិលើកទី5នេះមិនទាន់គ្រប់គ្រាន់នៅឡើយទេសម្រាប់តារាសម្ដែងកញ្ញាស៊ីនយូប៊ីនតារាសម្ដែងកំពុងតែមានទីផ្សារពូខាងលើចង់ទទួលពានជាច្រើនទៀតនាពេលខាងមុខបើចឹងគាត់បានពានពិតជាសប្បាយចិត្តរីករាយខ្លាំងមែនទែនកញ្ញាស៊ីនយូប៊ីននឹងយកពានទទួលបានធ្វើជាទីពឹងនៃក្តីសង្ឃឹមដើម្បីស្វែងរកការងារសម្ដែងថ្មីនិងផ្លាយផ្លាយថែមទៀតធ្វើយ៉ាងណាឲ្យការសម្ដែងរបស់ខ្លួនអាចឈានដល់កម្រិតមួយខ្ពស់ដូចជាតារារៀមច្បងមួយចំនួននាពេលឆាប់ឆាប់តារាសម្ដែងក៏ជាអតីតប្រស៊ីលេខ1ឆ្នាំ2014អស់រយៈពេល73ឆ្នាំការប្រឡូកវិស័យសិល្បៈកញ្ញាមានស្នាដៃភាពយន្តជាច្រើនក៏ប៉ុន្តែមានរឿងតម្លៃស្នេហ៍មួយប៉ុណ្ណោះធ្វើឲ្យកញ្ញាលេចមុខខ្លាំងរហូតក្លាយជាម្ចាស់ពានតារាសម្ដែងឆ្នាំប្រចាំឆ្នាំ2017នេះបាទចឹងនេះគឺជាបាទអាការតស៊ូសម្រាប់កញ្ញាស៊ីឌីវិនដែលគាត់ខំប្រឹងប្រែងអស់រយៈពេល3ឆ្នាំជាងមកគឺមិនអត់ប្រយោជន៍ទេបាទគឺគាត់បានទទួលពានបាទតារាឆ្នើមក្នុងឆ្នាំ2017នេះផងដែរបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួម Like Share Comment ដើម្បីទទួលបានព័ត៌មានអាប់ដេតផងដែរបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាកន្តីអ្វីទៅផងដែរ